บาดคือขนมดะเยาะเป็นกลองมอนี้คือในสมัยการมวยนึกขนมภูมิมวยของខ្ញុំนึกภูมินี้คือจิภูมิในจงกัดหมดโยกដែលមានការរស់នៅមនុស្សគឺមានជាច្រើនទេគឺជាង20គ្រួសារតែប៉ុណ្ណោះតែដោយសារខ្ញុំមានភពតំណាងល្អដែរខ្ញុំបានប្រឹងប្រែងរៀនសូត្រក៏បានគេបានតែងតាំងឲ្យធ្វើជាគ្រូបង្រៀនបញ្ហាកើតឡើងគឺនោះគឺចាប់ផ្ដើមពីរឿងដែលបងអូនស្រីរបស់ខ្ញុំនឹងគឺឡើងចំតុងបានន័យថាអាយុ13ឆ្នាំនេះគឺមានរូបរាងស្អាតរឿងស្អាតណាស់ដល់អញ្ចឹងគឺនៃខាងកុំបសាមួយដែលគេមានអំណាចនៅក្នុងនៃពេលនោះគឺគេមកចង់យកទៅបំរើតណ្ហាពួកគេទីមួយក្នុងពេលដែលព្រឹត្តិការណ៍ដែលកើតឡើងពីការពីបងអូនស្រីរបស់ខ្ញុំដែលវាពេលនោះគឺវាមានសភាពមួយគឺសភាពអត តាមមកគេហ្នឹងគឺដំបូងគេថាយកវាយទៅចងហាលថ្ងៃទៅថាអញ្ចឹងចងហាលថ្ងៃឲ្យវារៀនក៏ប៉ុន្តែប៉ូលីសហ្នឹងគឺវាអត់ចងទេវាទៅគូដីនៅផ្លូវមួយហ្នឹងកណ្ដាលវាលហ្នឹងគឺឲ្យខ្ញុំឈរពេលនោះគេឃើញគេលោឡាឡាមកគេនាំប៉ូលីសចូលមកគឺមកគេមកមិនមែនជាមកចាប់បងស្រីខ្ញុំទេគឺបែរជាមកចាប់ខ្ញុំវិញចាប់ខ្ញុំយកទៅដាក់នៅប៉ុស្តិ៍ប៉ូលីសហ្នឹងពេលនោះគឺនៅទីនោះឯងគឺជាការធ្វើទរណកម្មធំណាស់គឺមានការចាប់ចងមានការយកភ្លើងមកឆក់មានអីសពបែបយ៉ាងទាំងអស់មានតម្លៃពេលនេះគឺនៅទីនោះឯងគឺជាការធ្វើទរណកម្មធំណាស់គឺមានការចាប់ចងមានការយកភ្លើងមកឆក់មានអីសពបែបយ៉ាងទាំងអស់ក្បត់មកត្រង់អាយ៉ាចាប់ទៅមកថាអត់ព្រោះវាសួរថាឡងមានដាំអីទៀតទេតាមមើលទៀតទេហើយមិនងតាមឲ្យតន់ទេគឺយើងពេលនោះខ្លួននេះគឺវាចាប់ដងបាញ់ហ្មងបាញ់តកោចាប់ឲ្យប្រពន្ធខ្ញុំលោកអបិទាំងអស់យកលុយជូនមេភូមិជឿត្រៃសម្លាប់
ចប់ខ្លួនឯងនឹងគឺអត់តន់ដឹងច្បាស់ថាខ្លួននឹងគឺរស់ទេស្មានថាស្លាប់ទៅហើយតែក៏សង្ស័យថាស្លាប់មិនព្រោះនោះវាធ្វើមិនក៏យើងដឹងណោះពេលដែលវាលោតមកឆ្លងក្បាលវាឆ្លងបានថាទុកព្រៀងវាត្រូវទៀតព្រៀងវាស្ទៀតថាព្រៀងទុកឬស្ទៀតចូលត្រជាក់ចូលអីនោះបានដឹងថាអូយើងនេះនៅរស់ដល់អញ្ចឹងគឺក្រោយមកនឹងវាកាត់អីវឹកមកមកថាបងខ្ញុំធ្វើវល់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 អញ្ចឹងគឺដូចជាខ្លួននៅអនៅអតែវាកត់ឲ្យវឹកមកថាអូអត់នឹកដូចវាមានអ្នកណាមកស្រែកថាអញ្ចឹងហ្មងថារត Bánh Phụ vía Bán lẹ khuôn khuôn trong nông đẹp hùng Hỏi thua ở dương vô cho lòng Nâng bị bạc tạm đàn phụ kì Hỏi phụ nạp hùng Còn trâu phụ vía khám phong đài Đắp bằng chìa khuôn Lúc mấy bằng chìa cả Xùm lắp vi tớ Lúc con vi chìa bấm phá lại ដំបូងបំផុតនេះគឺនៅតែជាការចងចាំមួយដ៏មានសារៈសំខាន់គឺកត់ផ្ញើរូបថតគាត់ថតកត់ដែលថតនៅតែសុកថៃហ្នឹងគឺផ្ញើក្រុមបំងសំខាន់មកគេគឺផ្ញើមកឲ្យម្ដាយគាត់នៅនៅជាមួយខ្ញុំនេះនៅក្នុងព្រៃនេះណានៅក្នុងតំបន់ដំណោះនេះក៏តែមកគឺធម្មតាគឺខ្ញុំជាមេបញ្ជាការនៅទួមុខបងអ្វីមកក៏ដោយត្រូវតែឆ្លងខ្ញុំណោះខ្ញុំក៏ឃើញរូបថតនឹងក៏លួចលួចថតនឹងទុកមុនសិនមុនមួយរូបថតនឹងរក្សាទុករហូតមកដល់ដល់ពេលដែលគាត់មកដល់ហើយដោយនេះគឺវាចិត្តមេតនងគឺមានជាបន្តបន្តហើយគឺពេលដែលអត់មានការងារអីក៏តែងមកនិយាយលេងអីគ្នាទៅនឹងឃើញមើលសួរសុខទុក្ខអ្នកដែលរងរបួសត្រូវព្យាបាលអ្នកជំងឺអីហ្នឹងក៏នេះរួមទាំងខ្ញុំដែរដែលខ្ញុំពេលដែលខ្ញុំត្រូវរបួសហ្នឹងគឺរបួស2 3ដងហ្នឹងគឺគាត់ក៏មើលថែខ្ញុំដែរការរងចាំគុំបារម្ភអីណាបងនឹងត្រឡប់មកវិញដោយសុវត្ថិភាពនឹងទទួលបានភាពជោគជ័យខ្ញុំសន្យាសន្យាថានឹងរងចាំសម្រាប់មិនបងត្រឡប់មកវិញបងរងចាំហើយចាំអូនញញឹមជាចំណុចប្រសពសមមិត្តទាំងអស់គ្នាតើត្រូវចងចាំឲ្យច្បាស់ណាពេលដែលយើងចល័តតបទៅតាមទីតាំងរបស់យើង
คือเราถือแล้วไอ้บ้านเมืองมาเป็นนู้คือเนี่ยเด็กน้องปุ๊บยังเก๋คือชั่วตาประสิทธิ์จิตศิลป์ให้มาตอบมาเตี้ยคือชั่วโยชิบะให้ปีตีตาโชชิต่างออกนี่แต่กล้าจะละตอบคือยังถือแล้วแต่ตามจะลงดองโอนี่มาย่างคือยังน้อยจะมาเตี้ยไอ้กาเปียครุ่นมาหล่อหายกาไว้สำรกล้างคือยังไว้สำรกล้างจะสนายกระบายมอกจับได้ขนาดนาทีนี้สังคมทายังตัวตุ๊กโชชินาทีน้องสามารถต่างหากจุดสมาบัติบัตรจุดมาตอกเมาส์ยืดช่องกัดมาดอกอะไรนี่จุดดูชนะจับปีไปในต่อเติมสมมติบันนั่งจะตัวขอเต๋อชมพูแผ่นการนี้ฮายสมมติสายผู้ทองก่อมีนเพื่อระเก็ตในน้อมกลมรงนี้ดอกกวาดพองได้ขยมนั่งจะตัวริบจอมแผ่นการนี้ผมปูแนวประยุทธ์มีประโยชน์ไปแล้วจับคนเจงแต่บังไว้เจ้านั่นก็ไรนู่นหายจำจงอุกขมอยเบี้ยมอ้อยลูกไม่คมมือตกใจลึกย่ำจ้ะซ้อนในยาหายทั่วบ้านบ่าวทั่วบ้านเท่ตะวันตกเกิดความขัดแย้งระหว่างเขมรแดงกับเวียดนามเหนือ